ការបុព្វលដែលសំឡេងការខូសខាតលើអាយុសង្ឃឹមរស់និងស្ថានជីវៈចម្រោះចរាចរដងផ្លូវឬអាកាសកាងៀមមិនចាប់បញ្ហាឬសំឡេងរំខានពីដាក់ចិត្តខាងយើងនោះនៅក្នុងពិភពលោកមួយដែលលើសំឡេងរំខានកាន់តែច្រើនឡើងច្រើនឡើងដែលចិនេយចកាយើងមិនបានចាប់អារម្មណ៍ផងដូច្នេះសំឡេងគឺជាបញ្ហាដែលគេស្គាល់ប៉ះពាល់សុខភាពសាធារណៈ នឹងដែលផ្ដល់ផលវិបាកធ្វើឲ្យខូចខាតការស្ដាប់ឬធ្វើឲ្យខូចគុណភាពការកេងប្រព័ន្ធសរសៃឈាមបេះដូងក្នុងការខូចខាតនេះនេះដែលបង្កទៅលើស្ថានជីវៈចម្រោះជាពិសេសនៅទីក្រុងតែម្ដងមានការសិក្សាមួយដែលគេធ្វើឡើងសម្រាប់ទីក្រុងប៉ារីសប្រទេសបារាំងការគុសផានទីសំលេងលើមជ្ឈបាយដឹកជញ្ជូនផ្លូវគណោផ្លូវដីនិងផ្លូវអាកាសសមាគមរុយប៉ារីសដែលមានមន្ត្រីពិសារទ្រពិនិតសំលេងបានបង្ហាញថា ប្រជាជនរងសម្លេងរំខានពីមជ្ឈបាយដឹកជញ្ជូនចរាចរណ៍ជាងគេបំផុតយោងតាមការវិដំឡាយដែលធ្វើឡើងដោយសមាគមនេះបានឲ្យដឹងដែលថាការបាត់បង់អាយុសង្ឃឹមរស់របស់ប្រជាជននៅទីក្រុងប៉ារីដែលមានសុខភាពល្អដែលពាក់ព័ន្ធនឹងសម្លេងគឺមាន redu ដល់9.7ខែ ប្រភពចំបងនៃការប៉ះទំគិចនឹងសំលេងគឺនៅចិត្តប្រព័ន្ធផ្លូវដាច់ប្រជាជនទីក្រុងប៉ារី86.5លាននាក់ឬ80.6%នៃប្រជាជនប៉ារីទាំងអស់ទទួលរងការប៉ះទំគិចនឹងសំលេងផ្លូវដាច់នៅពេលថ្ងៃគឺលើសពីកម្រិតអនុញ្ញាតរបស់អង្គការសុខភាពពិភពលោក WHO នឹងមានកម្រិតដល់53ដេស៊ីបែលតំណែងរបស់សមាគមរួយប៉ារីសក្រដុងដាប់លើសសង្កាត់433ដែលមានប្រជាជនប៉ារីរស់នៅ10.5លាននាក់ ល <Gãi> ោកសៃហ្វាននេះមិត្តលីគីនាយកាសមាគមរុយប៉ារីសបញ្ជាក់ថាការកំណត់បញ្ហា គឺត្រូវតែປາປ្រាស់ដើម្បីបង្កើនយោបាយនៃសុខភាពសាធារណៈនឹងផែនការបង្ការនៅជុំវិញការការពារប្រជាជននិងសំឡេងដែលមាននៅក្នុងបរិស្ថានការបំពល់ដោយសំឡេងពះពន់នឹងសកម្មភាពរបស់មនុស្សມັນមិនមិនមានសារៈសំខាន់នោះទេវាក៏បង្កើជាការគម្រាមកំហែងសម្រាប់រោគជិននិងសំនំនៃប្រព័ន្ធបរិស្ថានទាំងមូលដែលវាបានរួមចំណាយលោកស្រីហ្វាននីមីលីគីបញ្ញាថាសំឡេងដែរបង្កើដោយមនុស្សរៀបរៀងសត្វស្លាប់ឬសំឡេងគ្នាវាដែលនាំឲ្យវាអាចបំលាស់ទី ស្វ័យរោគចំណៃស្វ័យរោគដៃគូនិងរាសាការោះនៅជាក្រំសំឡេងបានធ្វើឲ្យផ្លាស់ប្ដូរអរិយាបថពពួកសារុគចិត្តគលឹសគលឹសជួនកាលមានសារៈសំខាន់ខ្លាំងទូម្បីជាពួកវាអាចបញ្បង្ហាញនូវសញ្ញានៃការសម្រ ap ខ្លួនខ្លះៗបើមើលពីក្រៅក្តីសัตว์បាស័យខ្លះនៅបន្ត stress និងការຕົកខ្លះបញ្ចេញសំឡេងលឺលឺកាំងតែក្រលួយដើម្បីលឺគ្នាវាទៅវិញទៅមកឬតាក់តងជាមួយពពួកសត្វពូជដូចគ្នា តាមបៃប្រឆាំងនឹងការបំពល់ដោយសំឡេងទីក្រងនេះន IAJ ដាំដុសរុក្ខជាតិបៃតងឲ្យបានច្រើនរុក្ខជាតិនៅក្នុងទីក្រងដូចជាពពុរុក្ខជាតិមានពស់បៃតងរបងរុក្ខជាតិរសឬដំបូររុក្ខជាតិបៃតងអាចស្រូបយកថាមពលសំឡេងឬការផ្សាយភាយនៅសំឡេងខ្លាំងខ្លាំងលោកស្រីសេសៀរណូស្ថាបត្យករនឹងជាទីប្រឹក្សានៃសំឡេងបាត់ពញោថាការធ្វើឲ្យមានធម្មជាតិបៃតងឡើងវិញនៅទីក្រងនឹងធ្វើឲ្យមានអត្តពលផ្ទាល់ទៅលើការធ្វើឲ្យមានទលយភាពឡើងវិញនៃមកជាថា សំលេងរវាងសំលេងដែលមានប្រភពពីបាតុភូតធម្មជាតិគ្មានជីវិតសំលេងដែលបង្កើតឡើងដោយសេរីរៀងមានជីវិតនិងសំលេងដែលមានប្រភពពីមនុស្សលោកស្រីបន្តថាផែនការនគររូបន័យកម្មដាច់ខាតត្រូវតែពិចារណានៅលើបញ្ហានេះគឺបញ្ហាបពុះសំលេង